យើងជាអ្នកលក់យើងផលិតវីដេអូដើម្បីជំរុញការលក់របស់យើងអ្នកណាទៅយើងក៏ទៅទៅកុំខ្វល់ឲ្យតែស្របច្បាប់គឺត្រូវតែធ្វើបន្តទៀតយើងកុំខ្វល់ជាមួយអ្នកទៅត្រូវខ្វល់ជាមួយនឹងអ្នកទិញបើសិនជាយើងអវល់តែខ្វល់ជាមួយនឹងអ្នកទៅហើយយើងអត់ខ្វល់មួយអ្នកទិញថ្ងៃណាមួយយើងនឹងក្លាយទៅជាមនុស្សតល់មក បើសិនជាបងប្អូនទាំងអស់គ្នាត្រូវការតម្រូវការទូរស័ព្ទ iPhone iPad គ្រប់ស៊េរីមិនថាមកទឹកមិនថាថ្មីទិញដាច់ឬក៏វាយដូរទូរស័ព្ទគ្រប់ប្រភេទបងប្អូនអាចអញ្ជើញមកហាងលក់ទូរស័ព្ទដៃគ្នាយើងនៅផ្លូវកម្ពុជាក្រោមនេះបានគឺនៅនឹងកុលស្ពានអាកាស7មករាផ្ទាល់តែម្ដង មកដល់ម៉ោងនេះខ្ញុំជឿថាវីដេអូគឺជាវត្ថុទិព្វមួយដែលមានឥទ្ធិពលមែនទែននៅក្នុងដៃរបស់អ្នកលក់គ្រប់គ្រប់គ្នាអ្នកលក់ណាដែលអាចផលិតវីដេអូតាក់ទាញបានច្រើនអ្នកលក់នឹងក៏មានចំណូលច្រើនទៅតាមនឹងដែរប៉ុន្តែរឿងដែលខ្ញុំគួរឲ្យស្ដាយមែនទែនអ្នកលក់មួយចំនួនគាត់ប៉ាកែធ្វើវីដេអូគាត់មានពេលធ្វើវីដេអូហើយគាត់ធ្វើវីដេអូឡើងទៀតប៉ុន្តែគាត់អត់អាចតស៊ូបានជាមួយនឹងជនដែលប៉ាកែទៅមួយចំនួននៅលើបណ្ដាញសង្គមឲ្យតែគាត់ធ្វើវីដេអូគឺមានរឿងហើយមានអ្នក comment មកទៅអញ្ចេះទៅអញ្ចោះអត់ដូចទីហោថាអ្នកខ្លះគាត់លក់ម្ហូបអញ្ចឹងគាត់ធ្វើវីដេអូពីម្ហូបអ្នកចូលមក comment មកស៊ីអាក្រក់ម៉ែអីអញ្ចឹងអញ្ចឹងណាពេលខ្លះទៅបងប្អូនមួយចំនួនបែរជាបាក់ទឹកចិត្តហើយឈប់ធ្វើវីដេអូមកជារឿងគួរឲ្យស្ដាយមែនទែនបងប្អូនត្រូវចាំពាក្យខ្ញុំមួយយើងជាអ្នកលក់យើងកុំខ្វល់ជាមួយនឹងអ្នកទៅខុសរបៀបមួយចំនួនយើងយល់ថាពេលខ្លះជាការរិះគន់ក្នុងន័យស្ថាបនាប៉ុន្តែអ្នកទៅមួយចំនួនមិនមែនរិះគន់ដើម្បីស្ថាបនាទេគឺមកបំបាក់ទឹកចិត្តយើងមកដៀលថ្មេះយើងមកនិយាយអាក្រក់ពីយើងហើយនិយាយអត់ចេះគិតទេលៀងឯងធ្វើម៉េចឲ្យអាឈឺចាប់ហ្មងធ្វើម៉េចឲ្យតែយើងឈឺចាប់ហ្មងប៉ុន្តែបើយើងឈឺចាប់តាមគេសំណួរសួរថាណាអ្នកខាតយើងអ្នកខាតយើងអាចយកលុយបានពីអាហ្នឹងមុខរបរយើងពឹងលើអាហ្នឹងប៉ុន្តែដោយសារតែអ្នកទៅមួយចំនួនយើងបោះបង់ការងារនឹងចោលវាជារឿងគួរឲ្យស្ដាយមែនទែនអញ្ចឹងរឿងទី1ដែលខ្ញុំចង់ផ្ដាំបងប្អូនទាំងអស់គ្នាអ្នកទៅទាំងអស់យើងត្រូវដឹងអ្នកទៅបែបណាឲ្យយើងរីកចម្រើនអ្នកទៅបែបណាឲ្យយើងអត់រីកចម្រើនអញ្ចឹងអ្នកទៅមកប្រភេទទៀតគេរិះគន់យើងមែនគេថាអូធ្វើវីដេអូនិយាយអាក្រក់មែនកែទៅហោះធ្វើវីដេអូឲ្យស៊ីអាក្រក់មែនអញ្ចឹងកែទៅតើវាធ្វើវីដេអូអត់សូវច្បាស់កែទៅប៉ុន្តែសម្រាប់អ្នកទៅមួយចំនួនទៀតណាមកភ្លាវភ្លាវលុប comment នឹងចោលទៅយើងអត់មានពេលទៅតប៉ែមួយគាត់ទេផ្ទះរបស់យើងយើងមានសិទ្ធិនៅក្នុងការសម្អាតមានសិទ្ធិនៅក្នុងការ clear មនុស្សទាំងអស់នឹងចេញហើយកុំខ្វល់មួយពួកគាត់កុំខ្វល់បើសិនជាបងប្អូននៅតែទូលរែករឿងទាំងអស់ហ្នឹងណាយើងទៅមុខអត់រួចទេហើយអ្នកទៅបងប្អូនត្រូវដឹងថាពេលខ្លះបងប្អូនធ្វើត្រូវក៏គេទៅដែរបងប្អូនល្អជាងគេក៏គេទៅដែរបងប្អូនធ្វើរឿងដែលគេអត់សប្បាយចិត្តអត់ត្រូវចិត្តគេក៏គេទៅដែរហើយសំណួរសួរថាអាណាឈ្នះតែធ្វើរឿងដែលត្រូវចិត្តគេរហូតហ៎មែនទេពេលខ្លះយើងមិនមែនថែបរបស់គេទេពេលខ្លះយើងមិនមែនជា flavor រសជាតិរបស់គេទេប៉ុន្តែគេមកស្ដាប់យើងហើយគេមក comment អាក្រក់ដាក់យើងទាំងគេមិនដែលជួយទិញយើងផងអាហ្នឹងផាត់ទៅម្ដុំកុំខ្វល់ បង្កើនការលក់20%ជាមួយនឹង K Store App by BZ Advisor Digital Loyalty Program ដែលផ្ដល់មន្តស្នេហ៍ទៅដល់អតិថិជនរបស់អ្នកលក់ទំនិញតាម K Store App ដែលមិនអស់កម្រៃជើងសារសូម្បីតែមួយសេនចង់លក់ដាច់ត្រូវតែលក់ជាមួយ K Store App រឿងទី2ទៅខ្វល់មួយអ្នកទិញបើសិនជាការងាររបស់បងប្អូនទាំងអស់គ្នាធ្វើឲ្យមនុស្សមួយក្រុមដែលយកលុយមកឲ្យយើងគាត់សប្បាយចិត្តណាធ្វើបន្តទៀតទី1អ្នកដែលយកលុយមកឲ្យយើងគាត់ទទួលបានប្រយោជន៍ពីយើងវីដេអូយើងធ្វើទៅអ្នកដែលយកលុយមកឲ្យយើងគាត់ទទួលបានប្រយោជន៍ពីយើងគាត់មកកន្លែងយើងម្ដងហើយម្ដងទៀតគាត់អត់ភ្លេចយើងអានឹងបន្តធ្វើទៀតសំខាន់បំផុតគឺធ្វើឲ្យភ្ញៀវរបស់យើងសប្បាយចិត្តអ្នកផ្សេងមិនសប្បាយចិត្តជារឿងផ្សេងប៉ុន្តែអ្នកដែលយកលុយមកឲ្យយើងសប្បាយចិត្តអានឹងជារឿងផ្សេងខ្ញុំចង់ផ្ដាំបងប្អូនទាំងអស់គ្នាកន្លែងហ្នឹងរឿងនេះសំខាន់មែនទែនតួនាទីរបស់យើងជាអ្នកលក់ការងារសំខាន់នៅក្នុងម៉ោងនេះគឺធ្វើវីដេអូpromote អីដែលយើងមានដើម្បីឲ្យគេស្គាល់ដើម្បីឲ្យគេទិញដើម្បីឲ្យគេមកទិញម្ដងហើយម្ដងទៀតប៉ុន្តែបើសិនជាបងប្អូនបោះចោលការងារហ្នឹងដោយសារតែហេតុផលតិចតួចមួយចំនួនអ្នកដែលខាតប្រយោជន៍គឺបងប្អូនទាំងអស់គ្នាអញ្ចឹងពីម៉ោងនេះទៅគឺធ្វើវីដេអូកុំខ្វល់ជាមួយនឹងអ្នកទៅត្រូវខ្វល់ជាមួយនឹងអ្នកទិញអ្នកទិញសប្បាយចិត្តគឺត្រូវតែធ្វើជាបន្តបន្ទាប់ទៀតប៉ុន្តែត្រូវគិតដូចគ្នាពេលខ្លះអ្នកទើសមួយចំនួនក៏ឲ្យប្រយោជន៍មកចំណេញដែរអ្នកទើសណាដែលអត់ចំណេញអ្នកទើសណាដែលភ្លាវរុញទៅម្ដុំណាកុំខ្វល់មួយពួកគាត់កុំឲ្យមនុស្សទាំងអស់ហ្នឹងមកក្លាយជាឧបសគ្គនៅក្នុងការរីកចម្រើននៃមុខរបររបស់យើងរីកចម្រើននៃចំណូលរបស់យើងរឿងហ្នឹងសំខាន់បងប្អូនត្រូវការសភៅអាត់3និងសភៅផ្កាយ5និយាយពីការលក់បងប្អូនអាចចូលទៅក្នុង link Telegram ខាងក្រោមកំងទិញឥឡូវនេះពីរក្បាល free សេវាដឹកជូនជូនបងប្អូនទាំងអស់គ្នាពីរក្បាល25ដុល្លារបងប្អូនវិនិយោគទៅលើការអានសភៅបងប្អូននឹងមានគំនិតច្រើននៅក្នុងការលក់អញ្ចឹងអាចអញ្ជើញទិញនៅវីដេអូខាងក្រោមបានវីដេអូមានប៉ុណ្្នឹងទេbye bye.